សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅអភិបាលរងខេត្តប៉ៃលិនស្លាប់និងអភិបាលរងខេត្តបន្ទាយមានជ័យរបួសធ្ងន់ក្នុងគ្រោះថ្នាក់ចរាចរណ៍ពេលរសៀលនេះលោកស្រីសោមនីរតអភិបាលរងខេត្តប៉ៃលិនបានទទួលមរណភាពនិងលោកស្រីប៉ុកណាឌីជាអភិបាលរងខេត្តបន្ទាយមានជ័យបានរងរបួសធ្ងន់ក្នុងឱកាសពួកគាត់ធ្វើដំណើររួមគ្នាមកបំពេញបេសកកម្មនៅរាជធានីភ្នំពេញនៅថ្ងៃទី20ខែធ្នូឆ្នាំ2018នៅស្រុករលាប្អៀខេត្តកំពង់ឆ្នាំងជួបគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធន់នេះបយងតាមការចេញផ្សាយរបស់អគ្គស្នងការដ្ឋាននគរបាលជាតិយ៉ាងណាមិញយោងតាមរបាយការណ៍របស់សមត្ថកិច្ចខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាជនរងគ្រោះទី1មានឈ្មោះថាប៉ុកណាឌីអាយុ49ឆ្នាំភេទស្រីជាអភិបាលរងខេត្តបន្ទាយមានជ័យគឺរបួសធ្ងន់ទី2មានឈ្មោះថាសោមនីរតអាយុ56ឆ្នាំភេទស្រីអភិបាលរងខេត្តប៉ៃលិនស្លាប់នៅកន្លែងកើតហេតុនិងទី3ឈ្មោះគិនណាំជោគភេទប្រុសអាយុ25ឆ្នាំជាអ្នកបើកបររថយន្តម៉ាកលុយស៊ី GS300 ពណ៌សពាក់ស្លាកលេខភ្នំពេញ 2T8971 ទិសដៅពីខេត្តបន្ទាយមានជ័យមកភ្នំពេញយោងតាមរបាយការណ៍បន្តថាមុនពេលកើតហេតុរថយន្តខាងលើបានបើកបរទិសដៅពីខេត្តមករាជធានីភ្នំពេញពេលមកដល់កន្លែងកើតហេតុរថយន្តខាងលើបានរេចង្កូតទៅបុករថយន្តមួយគ្រឿងម៉ាកសាំយ៉ុងនិងបន្តទៅបុករថយន្ត Hyundai មួយគ្រឿងទៀតបច្ចុប្បន្នជនរងគ្រោះត្រូវបានសមត្ថកិច្ចបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យខេត្តចំណែកសាកសពយកមកតម្កល់នៅមន្ទីរពេទ្យបង្អែកខេត្តមជ្ឈបាយពាក់ព័ន្ធសមត្ថកិច្ចជំនាញវោហវែងយកមករក្សាទុកនៅអធិការដ្ឋានស្រុកដើម្បីចាត់ការតាមនីតិវិធីចាគឺចូលរួមសោកស្ដាយផងដែលលោកជំទាវសោមនីរ័នគឺជាអភិបាលរងខេត្តប៉ៃលិនបានទទួលមរណភាពនៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយដ៏រន្ធន់ដែលអ្នកជិះនៅក្នុងរថយន្តគឺមាន3នាក់គឺទី1លោកជំទាវប៉ុកណាឌីដែលជាអភិបាលរងខេត្តបន្ទាយមានជ័យគឺគាត់មានរបួសធ្ងន់និងទី2លោកស្រីសោមនីរតដែលគឺជាអភិបាលរងខេត្តប៉ៃលិនគឺគាត់បានស្លាប់នៅកន្លែងកើតហេតុតែម្ដងហើយមួយទៀតគឺជាអ្នកបើកបរដែលមានអាយុ25ឆ្នាំគឺមានឈ្មោះថាគីណាំជោងហើយក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពដែលបានបាត់បង់មនុស្សជាទីស្រឡាញ់នៅក្នុងគ្រួសារបែបនេះគឺពិតជាសោកសៅខ្លាំងមែនទែនតាមរយៈរូបភាពនេះយើងឃើញថាសភាពនៃរថយន្តគឺបានខ្ទេចផ្នែកខាងមុខតែម្ដងគឺពិតជាគួរឲ្យរន្ធត់មែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា